OK សួស្តីអ្នកគ្នាជួបជាមួយខ្ញុំបាទ TK Gaming ហើយថ្ងៃខ្ញុំធ្វើការមករីនៅ event ជាថ្មីនេះអ្នកគ្នាហើយបើគ្នាចង់ដឹងថា event ជាថ្មីមានអ្វីខ្លះគ្នាយើងកុំភ្លេចជួយចុច like ហើយនិង subscribe នៅមួយផងដើម្បីទទួលបានវីដេអូថ្មីៗអញ្ចឹងគ្នាយើងហើយមុនចូលដល់ការ review របស់ខ្ញុំខ្ញុំសូមនាំអ្នកគ្នាសូមឆ្លែមយករបស់តែ Free Fire free ចឹងសិនអ្នកគ្នាក៏សូមនេះមួយទៀតអ្នកគ្នាគឺវាជើងគេចេញមកលយៗមែនតើអ្នកគ្នាមានទាំងវាជើង ត្រាឡាឡាត្រាឡាឡេចឹងណាគ្នាវាជើងនៅក្នុង TikTok ហ្នឹងណាគ្នានេះខប់ស្រីមែនតើណាគ្នាដែលគេទំល្បីចឹងណាគ្នាបើណាគ្នាត្រូវអូឃើញពិតជាលយមែនតើណាគ្នាសំឡេងមួយហ្នឹងណាគ្នាណាគ្នាឥឡូវយើងកុំនិយាយច្រើនយើងចូលទៅមើល event ចេញថ្មីដល់គ្នាណាគ្នាមុនចូលអ្នកគ្នាកុំភ្លេចចុចជួយចុច like មួយផងណាគ្នាយើងឥឡូវយើងចូលទៅមើលដល់គ្នាតើមាន event នេះអ្វីខ្លះOK, let's go ឡើងទៅជាមួយខ្ញុំដល់គ្នា ហ្នឹងហើយអ្នកគ្នានេះគឺជា skin កណ្ដាប់ដៃដែលគេត្រៀមនឹងដាក់ឲ្យយើងចាប់វាចឹងអ្នកគ្នា skin កណ្ដាប់ដៃគឺលយមែនតើអ្នកគ្នាវាមានទាំងអា skin ខមលេខៀវនិងអា skin ស្លាបអញ្ចឹងអ្នកគ្នាគឺខប់ស្រីមែនតើអ្នកគ្នាហើយវាមកជាមួយនឹងកៅស្រីកៅប្រុសនិង skin SCAR និង skin M6 អញ្ចឹងអ្នកគ្នាគឺលយមែនតើអ្នកគ្នាគេនឹងត្រៀមដាក់យើងចាប់អញ្ចឹងអ្នកគ្នាហើយនៅក្នុង skin កណ្ដាប់ដៃពីរហ្នឹងគេឲ្យយើងរើសយកមួយអញ្ចឹងអ្នកគ្នាអ្នកគ្នាអាចរើសយកអាពីរពណ៌ក៏បានណាមួយពណ៌ក៏បានអ្នកគ្នាគឺលយមែនតើអ្នកគ្នាគេនឹងត្រៀមដាក់យើងចាប់ឆាប់នេះឆាប់ឆាប់ហ្នឹងឯងអ្នកគ្នាឥឡូវយើងចូលទៅមើលកណ្ដាប់ដៃដែលគេត្រៀមចាញ់ទៀតអ្នកគ្នានេះ skin កណ្ដាប់ដៃខូចមិនគឺលយមែនតើអ្នកគ្នាវាមានទាំង skin កណ្ដាប់ដៃខ្លាវាវាយទៅជាកម្មជ្រូចនិង skin កណ្ដាប់ដៃពណ៌ខៀវពណ៌ពណ៌ពណ៌កណ្ដាប់ដៃភ្លើងអញ្ចឹងណាគ្នាខ្ញុំមិនសូវស្គាល់ឡើយអញ្ចឹងណាអ្នកគ្នាអាចមើលបានអ្នកគ្នាហើយ skin កណ្ដាប់ដៃ event កណ្ដាប់ដៃហ្នឹងគឺវាចេញមកគឺអស់ថោកមែនតើអ្នកគ្នាដោយសារវាមាន point ឲ្យយើងដូរចឹងអ្នកគ្នាអ្នកគ្នាគ្រាន់តែវាត្រូវការមាន point ចំនួន200មកហើយយើងដូរយក skin កណ្ដាប់ដៃមួយមកអ្នកគ្នាគឺវាអត់សូវអស់ពេជ្រច្រើនចឹងអ្នកគ្នាបើសិនគេដាក់ point ឲ្យយើងយកគឺវាអស់ថ្លៃមែនតើអ្នកគ្នាឥឡូវយើងចូលទៅមើលកៅអៅនេះម្ដងអ្នកគ្នានេះកៅអៅចេញថ្មីអ្នកគ្នាអូ sorry អ្នកគ្នាកៅអៅនឹងគេធ្លាប់ចេញម្ដងឬក៏ពីរដងហើយអ្នកគ្នាឥឡូវគេនឹងត្រៀមដាក់យើងចាប់ម្ដងត្រៀមចឹងអ្នកគ្នាតែឥឡូវវាចេញម្ដងស្រួលចឹងអ្នកគ្នាខប់ស្រីមែនតើអ្នកគ្នាកៅអៅនឹងវាមានកងចាក់ពីក្រោយវាមាន4ពណ៌ចឹងអ្នកគ្នាមានដូចជាពណ៌ខៀវពណ៌ក្រហមហើយនឹងពណ៌ទឹកសមុទ្រនិងពណ៌លឿងអញ្ចឹងអ្នកគ្នាគឺឡយមែនតើអ្នកគ្នាអ្នកគ្នាអាចត្រៀមពេជ្រចាប់បានអ្នកគ្នាហើយមានគ្នាយើងសួរខ្ញុំច្រើនមែនតើអ្នកគ្នាថាគុជជ្រុងគឺចាច់ញ៉ាណាអញ្ចឹងអ្នកគ្នាខ្ញុំអត់ទាន់ដឹងដែរអ្នកគ្នាចាំពេលវាចេញខ្ញុំនឹងចេញប្រាប់អ្នកគ្នាអញ្ចឹងអ្នកគ្នាអ្នកគ្នាតាមតាមចាំតាមដានបងប្អូនគ្នាទេអ្នកគ្នានឹងអ្នកគ្នាហើយវីដេអូរបស់ខ្ញុំគឺមានអីច្រើនទេអ្នកគ្នាខ្ញុំ record បានតែ3នាទីទេអ្នកគ្នាដោយសាររវល់មែនទេអ្នកគ្នាហើយមួយទៀតបើអ្នកគ្នាពេញចិត្តនឹងវីដេអូរបស់ខ្ញុំកុំភ្លេចចុច like ហើយនិង subscribe មកម្នាក់មួយផងអ្នកគ្នាយើងដើម្បីទទួលបានវីដេអូថ្មីថ្មីចឹងណាហើយបើអ្នកគ្នាយើងមានចម្ងល់អីអាច comment ជួយខ្ញុំខាងក្រោមបានស្រួលខ្ញុំចេញវីដេអូអឺបកស្រាយចឹងអ្នកគ្នានៅអ្នកគ្នាbye bye ជួបគ្នាវីដេអូក្រោយសូមអ្នកគ្នាសំណាងល្អចឹងអ្នកគ្នាbye bye.